ខ្ញុំបាទជាសិស្សរៀននៅផ្នែកអគ្គិសនីDepartment of Mechanical Engineering នៃជាស្ថាប័នបច្ចេកវិទ្យាកំពង់ស្ពឺហើយថ្ងៃនេះផងដែរបន្តពីខ្ញុំបានរៀននៅទ្រឹស្ដីរួចខ្ញុំនឹងមកអនុវត្តអំពីការតបបណ្ដាញអគ្គិសនីក្នុងអគារដោយនៅខាងក្រោយផងបាទនេះគឺជាផ្ទះបតសម្រាប់ចម្លងនៃការដំឡើងប្រព័ន្ធអគ្គិសនីដោយប្រើប្រយោជន៍ ទាំងវត្តសម្រាប់ដំឡើងនិងអនុវត្តផ្ទាល់ក្នុងការបញ្ជាម៉ូទ័រគឺខ្ញុំបានរៀនការបញ្ជាម៉ូទ័រមានពីរប្រភេទគឺការបញ្ជាម៉ូទ័រប្រភេទ1ហ្វានិងការបញ្ជាម៉ូទ័រប្រភេទ3ហ្វា